ព្រះពុទ្ធដីកាសុតន្តបិដកខតកនិកាយចូលនិទេសបឋមភាគ67អានដោយខ្ញុំព្រះករុណាអាត្មាភាពរស់សុចន្ទក្នុងអចិតបញ្ហាបន្ត94អធិប្បាយពាក្យថាគប្បីប្រព្រឹត្តមានសតិជាភិក្ខុត្រង់ពាក្យថាមានសតិគឺឈ្មោះថាមានសតិដែលហេតុ4គឺចម្រើនកាយានុបស្សនាសតបដ្ឋានក្នុងកាយឈ្មោះថាមានសតិចម្រើនវេទនានុបស្សនាសតបដ្ឋានក្នុងវេទនាទាំងឡាយឈ្មោះថាមានសតិចម្រើនចិត្តានុបស្សនាសតបដ្ឋានក្នុងចិត្តឈ្មោះថាមានសតិចម្រើនធម្មានុបស្សនាសតបដ្ឋានក្នុងធម៌ទាំងឡាយឈ្មោះថាមានសតិមានសតិដោយហេតុ4ដតីទៀតគឺឈ្មោះថាមានសតិព្រោះវាចាកការមិនមានសតិមានសតិព្រោះបានធ្វើធម៌ដែលក៏បីធ្វើដោយសតិមានសតិព្រោះកំចាត់ចោលធម៌ដែលជាសត្រូវដល់សតិមានសតិព្រោះមិនភ្លេចធម៌ជានិមិត្តរបស់សតិមានសតិដោយហេតុ4ដតីទៀតគឺឈ្មោះថាមានសតិព្រោះជាអ្នកបរិបូរដោយសតិមានសតិព្រោះថ្នាក់ដោយសតិមានសតិព្រោះស្ទាត់ចំណេញដោយសតិមានសតិព្រោះមិនងាកចោលសតិមានសតិដោយហេតុ4ដតីទៀតគឺឈ្មោះថាមានសតិព្រោះជាអ្នកមានសតិមានសតិព្រោះជាអ្នកស្ងប់មានសតិព្រោះជាអ្នករងប់មានសតិព្រោះបរិបូរដោយសัพពរិសធម៌ឈ្មោះថាមានសតិព្រោះការរលឹករឿយៗនៅព្រះពុទ្ធមានសតិព្រោះការរលឹករឿយៗនៅព្រះធម៌មានសតិព្រោះការរលឹករឿយៗនៅព្រះសង្ឃមានសតិព្រោះការរលឹករឿយៗនៅសិលមានសតិព្រោះការរលឹករឿយៗនៅចាកៈមានសតិព្រោះការរលឹករឿយៗនៅធម៌ដែលធ្វើឲ្យជាទេវតាមានសតិព្រោះការរលឹករឿយៗនៅខ្យល់ដង្ហើមចេញចូលមានសតិព្រោះការរលឹករឿយៗនៅសេចក្តីស្ងប់មានសតិដោយការរលឹកប្រព្រឹត្តទៅក្នុងកាយមានសតិព្រោះការរលឹករឿយៗនៅព្រះនិព្វានការរលឹកពេលការរលឹកត្រូវការរលឹកជាអង្គនៃធម៌ជាគ្រឿងត្រាស់ដឹងជាផ្លូវជាទីទៅនៃបុគ្គលម្នាក់ឯណានេះលោកហៅថាសតិភិក្ខុប្រកបព្រមចូលទៅចិត្តព្រមចូលទៅដល់ព្រមប្រកបព្រមហើយដោយសតិនោះភិក្ខុនោះលោកហៅថាមានសតិពាក្យថាភិក្ខុគឺថាភិក្ខុព្រោះជាអ្នកទំលេធម៌7គឺទំលេសកាយតធិទំលេវិជិកិច្ឆាទំលេសីលពតបរមាសៈទំលេរាគៈទំលេទោសៈទំលេមោហៈទំលេមានះទំលេអកុសលដល់លិមោកទាំងឡាយប្រកបដោយគ្រឿងសៅមងព្រមដែលឲ្យបដិសន្ធិក្នុងភពថ្មីប្រកបដោយសេចក្តីក្រវល់ក្រវាយមានទុក្ខជាផលជាបច្ច័យនៃជាតិជារីមរណៈក្នុងអនាគតព្រះមានប្រភាកត្រាស់ថាមនីសភយៈបុគ្គលដល់នៅបរិនិព្វានដោយមគ្គដែលខ្លួនចម្រើនហើយមានសេចក្តីសង្ស័យឆ្លងហើយលះបង់នៅសេចក្តីវិនិច្ឆ័យនិងសេចក្តីចម្រើនមានមគ្គអប់រំហើយមានភពថ្មីអស់ហើយបុគ្គលនោះហៅថាភិក្ខុពាក្យថាគប្បីប្រព្រឹត្តមានសតិជាភិក្ខុបានន័យថាគប្បីប្រព្រឹត្តមានស្មារតីជាភិក្ខុ
គឺគប្បីមានសតិដើរទៅមានសតិឈរមានសតិអង្គុយមានសតិសម្រេចនៅសយាសនៈមានសតិឈានទៅមានសតិឈានថយមានសតិក្រឡេកមើលមានសតិក្រឡេកមើលផ្សេងផ្សេងមានសតិបត់ចូលនៅអវយវៈមានសតិលានៅអវយវៈមានសតិទ្រទ្រង់សង្ឃដីបាទនិងចីវរមានសតិត្រាច់ទៅក៏បីមានសតិសម្រាននៅប្រព្រឹត្តទៅរក្សាយាត្រាឲ្យយាត្រាទៅហេតុនោះទ្រង់ត្រាស់ថាក៏បីប្រព្រឹត្តមានសតិជាភិក្ខុហេតុនោះព្រះមានប្រភេទត្រាស់ថាបុគ្គលមិនក៏បីប្រាថ្នាក្នុងកាមទាំងឡាយមិនក៏បីធ្វើចិត្តឲ្យល្អជាបុគ្គលឆ្លៀសវ័យក្នុងធម៌ទាំងពួងក៏បីប្រព្រឹត្តមានសតិជាភិក្ខុ95ព្រាហ្មណ៍ទាំងឡាយមានអធ្យាស្រ័យតែមួយមានបយោគតែមួយគឺសំដៅដល់បយោគ3កាយបយោគ1វចីបយោគ1មโนបយោគ1មានសេចក្តីប៉ុនប៉ងតែមួយមានធម៌ជាគ្រឿងអប់រំតែមួយអប់រំហើយក្នុងពុទ្ធសាសនាជាអតីតជាមួយគ្នាមួយអន្លើដោយព្រាហ្មណ៍ឈ្មោះអជីតៈនោះធម្មចក្ខុគឺសោតាបត្តិមេមានធូលីទៅប្រះហើយមានមន្ទិលទៅប្រះហើយកាត់ឡើងដល់ពន់នៃសត្វដ៏ច្រើនទាំងនោះថាធម្មជាតិណាមួយមានកិរិយាកាត់ឡើងជាធម្មតាធម្មជាតិទាំងអស់នោះមានកិរិយារលត់ទៅវិញជាធម្មតាឯអជីតព្រាហ្មណ៍នោះមានចិត្តផុតស្រឡះហើយចាក់អាសវៈទាំងឡាយព្រោះមិនប្រកាន់មមដំណើរគ្នាដោយការចប់គាថាលំដាប់នោះស្បែកខ្លាជាដាសំពត់សំបកឈើឈើច្រត់កុនឌីទឹកនិងសក់ពុកមាត់ពុកចង្កាក៏បាត់ទៅជាមួយនឹងពេលដែលដល់នៅភាពនៃខ្លួនជាព្រះអរហន្តអជីតព្រាហ្មណ៍ជាអេហេភិក្ខុស្លៀកដណ្ដប់នៅភណ្ឌៈគឺសំពត់កាសាយៈទ្រទ្រង់នៅសង្ឃដីបាទនឹងជីវរអង្គុយប្រណមអង្គលីនមស្ការព្រះមេប្រភិកដោយប្រតិបត្តិសមគួរដល់ប្រយោជន៍ហើយប្រកាសថាបបិទ្ធព្រះអង្គដោយចម្រើនព្រះមេប្រភិកជាសាស្តារបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គជាសាវកចប់អជីតមនវកបញ្ហាទី1អនុមោទនាតេសមេតយមនវកបញ្ហាណតិ96តេសមេតយមេនយុទូសួរដូច្នេះថាបុគ្គលណាក្នុងលោកនេះជាអ្នកត្រេកអរពេញលេញបុគ្គលណាមិនមានសេចក្តីញាប់ញ័របុគ្គលណាដឹងច្បាស់នៅទីបំផុតទាំងពីរនឹងកណ្ដាលដោយប្រាជ្ញាហើយព្រះអង្គទ្រង់ហៅបុគ្គលណាថាមហាបុរសបុគ្គលណាបានកន្លងនៅតណ្ហាជាគ្រឿងចាក់ស្រេះក្នុងលោកនេះ97ពាក្យថាបុគ្គលណាក្នុងលោកនេះជាអ្នកត្រេកអរពេញលេញគឺជាអ្នកត្រេកអរពេញហើយមានចិត្តរីករាយមានសេចក្តីត្រេះរិះពេញលេញហេតុនោះលោកសួរថាបុគ្គលណាក្នុងលោកនេះជាអ្នកត្រេកអរពេញលេញពាក្យថាដូច្នេះក្នុងបទថាតេសមេតយមេនយុទូលសួរដូច្នេះគឺជាបទភ្ជាប់ជាពាក្យភ្ជាប់បទបំពេញបទប្រជុំអក្ខរៈសម្រួលភញ្ជនៈពាក្យថាដូច្នេះនោះជាលំដាប់បទព
ពាក្យថាមានអាយុគឺពាក្យជាទីស្រឡាញ់ជាពាក្យគោរពពាក្យថាមានអាយុនោះជាពាក្យពោលដោយគោរពកោតក្រែងពាក្យថាតេសៈគឺជាឈ្មោះជាពាក្យសម្រាប់ហៅសម្រាប់សម្គាល់ជាបញ្ញត្តិជាវោហារជានាមជានាមកម្មជានាមបញ្ញត្តិជាសម្ដីជាគ្រឿងបញ្ជាក់ជាគ្រឿងប្រកាសនៃព្រាហ្មណ៍នោះពាក្យថាមេតយៈគឺជាកូតជាពាក្យសម្រាប់ហៅជាពាក្យសម្រាប់សម្គាល់ជាបញ្ញត្តិជាវោហារនៃព្រាហ្មណ៍នោះហេតុនោះលោកពោលថាតេសៈមេតយៈមានអាយុទូលសួរដូច្នេះ98ពាក្យថាបុគ្គលណាមិនមានសេចក្តីញាប់ញ័រសេចក្តីថាការញាប់ញ័រដោយតណ្ហាញាប់ញ័រដោយទិដ្ឋិញាប់ញ័រដោយមានះញាប់ញ័រដោយកិលេសញាប់ញ័រដោយកម្មសេចក្តីញាប់ញ័រទាំងនេះរបស់បុគ្គលណាគ្មានមិនមានមិនមានព្រមមិនបានគឺបុគ្គលណាលះបង់ផ្ដាច់បង់ចូលទៅរងាប់រងាប់ចំពោះធ្វើមិនគួរឲ្យកើតឡើងបានដុតដោយភ្លើងគឺញៀនហើយបុគ្គលនោះលោកសួរថាបុគ្គលណាមិនមានសេចក្តីញាប់ញ័រ99ពាក្យថាបុគ្គលណាដឹងច្បាស់នៅទីបំផុតទាំងពីរគឺបុគ្គលណាដឹងច្បាស់ដឹងថ្លឹងពិចារណាសំដែងធ្វើឲ្យជាច្បាស់នៅទីបំផុតទាំងពីរហេតុនោះលោកសួរថាបុគ្គលណាដឹងច្បាស់នៅទីបំផុតទាំងពីរ100ពាក្យថានឹងកណ្ដាលដោយប្រាជ្ញាហើយមិនជាប់គឺមិនជាប់មិនចូលទៅចិត្តជាប់ចេញរលាស់ចេញរួចស្រឡះប្រះចេញនៅដោយចិត្តដែលប្រះចាក់ទំនប់គឺកិលេសហេតុនោះលោកសួរថានឹងកណ្ដាលដោយប្រាជ្ញាហើយមិនជាប់101ពាក្យថាព្រះអង្គទ្រង់ហៅបុគ្គលណាថាមហាបុរសគឺព្រះអង្គទ្រង់ហៅបុគ្គលណាគឺទ្រង់សំដែងបុគ្គលណាទ្រង់សម្គាល់បុគ្គលណាទ្រង់ត្រាស់បុគ្គលណាទ្រង់ឃើញបុគ្គលណាទ្រង់ប្រកាសបុគ្គលណាថាមហាបុរសបុរសលើសបុរសប្រសើរបុរសវិសេសផុតបុរសចម្បងបុរសឧត្តមបុរសថ្លៃថ្លាហេតុនោះលោកសួរថាព្រះអង្គទ្រង់ហៅបុគ្គលណាថាមហាបុរស102ពាក្យថាបុគ្គលណាបានកន្លងនៅតណ្ហាជាគ្រឿងចាក់ស្រេះក្នុងលោកនេះគឺបុគ្គលណាបានកន្លងកន្លងបងឈានកន្លងព្រមប្រព្រឹត្តកន្លងនៅតណ្ហាជាគ្រឿងចាក់ស្រេះហេតុនោះលោកសួរថាបុគ្គលណាបានកន្លងនៅតណ្ហាជាគ្រឿងចាក់ស្រេះក្នុងលោកនេះហេតុនោះព្រាមនោះពោលហៅថាតេសៈមេតយៈមានអាយុទូលសួរដូច្នេះថាបុគ្គលណាក្នុងលោកនេះជាអ្នកត្រេកអរពេញលេញបុគ្គលណាមិនមានសេចក្តីញាប់ញ័របុគ្គលណាដឹងច្បាស់នៅទីបំផុតទាំងពីរនឹងកណ្ដាលដោយប្រាជ្ញាហើយមិនជាប់ព្រះអង្គទ្រង់ហៅបុគ្គលណាថាមហាបុរសបុគ្គលណាបានកន្លងនៅតណ្ហាជាគ្រឿងចាក់ស្រេះក្នុងលោកនេះ103ព្រះមានប្រភេទត្រាស់ថាមនាលមេតយៈភិក្ខុណាមានប្រមចរិយៈសង្រួមក្នុងកាមទាំងឡាយប្រះចាតណ្ហាមានស្មារតីសោកកាលដឹងហើយរលត់ហើយហើយសេចក្តីញាប់ញ័ររបស់ភិក្ខុនោះមិនមានទេភិក្ខុនោះដឹងច្បាស់ទីបំផុតទាំងពីរនឹងកណ្ដាលដោយការដឹងហើយមិនជាប់តថាគតហៅភិក្ខុនោះថាមហាបុរសភិក្ខុនោះបានកន្លងនៅតណ្ហាជាគ្រឿងចាក់ស្រេះក្នុងលោកនេះ104
អធិប្បាយពាក្យថាមានព្រហ្មចរិយៈក្នុងកាមទាំងឡាយត្រង់ពាក្យថាកាមទាំងឡាយបើតាមឧទានកាមមាន2គឺវត្ថុកាមមួយកិលេសកាមមួយពេនេះហៅថាវត្ថុកាមពេនេះហៅថាកិលេសកាមពាក្យថាមានព្រហ្មចរិយៈសេចក្តីថាការវាការជៀសវាងការវាស្រឡះការបណ្តេញបង់នៅពីកិរិយាមិនធ្វើការមិនធ្វើការមិនត្រូវការមិនប្រព្រឹត្តកន្លងនៅដែនចាកការដល់ព្រមនៃអសធម្មលោកហៅថាព្រហ្មចរិយាមួយទៀតដោយនិពបរិយាយមគ្គប្រកបដោយអង្គ8ដ៏ប្រសើរគឺប្រាជ្ញាយល់ត្រូវសេចក្តីត្រិះរិះត្រូវវាចាត្រូវការងារត្រូវការចិញ្ចឹមជីវិតត្រូវព្យាយាមត្រូវសេចក្តីរលឹកត្រូវការតាំងចិត្តនឹងត្រូវលោកហៅថាព្រហ្មចរិយាបុគ្គលណាប្រកបព្រមចូលមកចិត្តព្រមចូលទៅដល់ព្រមប្រកបព្រមដោយមគ្គប្រកបដោយអង្គ8ដ៏ប្រសើរនេះបុគ្គលនោះលោកហៅថាអ្នកមានព្រហ្មចរិយាឧបមាដូចជាបុគ្គលដែលលោកហៅថាអ្នកមានទ្រព្យព្រោះទ្រព្យហៅថាអ្នកមានភោគៈព្រោះភោគៈហៅថាអ្នកមានយសព្រោះយសហៅថាអ្នកមានសិល្បៈព្រោះសិល្បៈហៅថាអ្នកមានសិលព្រោះសិលហៅថាអ្នកមានព្យាយាមព្រោះព្យាយាមហៅថាអ្នកមានប្រាជ្ញាព្រោះប្រាជ្ញាហៅថាអ្នកមានវិជ្ជាព្រោះវិជ្ជាយ៉ាងណាមិញបុគ្គលណាប្រកបព្រមចូលមកចិត្តព្រមចូលទៅដល់ព្រមប្រកបព្រមដោយមគ្គប្រកបដោយអង្គ8ដ៏ប្រសើរនេះបុគ្គលនោះលោកហៅថាអ្នកមានព្រហ្មចរិយាយ៉ាងនោះឯងហើយនោះទ្រង់ត្រាស់ថាអ្នកមានព្រហ្មចរិយាក្នុងកាមទាំងឡាយពាក្យថាមនីមេតយៈគឺព្រមានប្រភាកទ្រង់ហៅព្រាមនោះដោយកោតពាក្យថាព្រមានប្រភាកនេះគឺជាពាក្យសម្រាប់ហៅដោយគោរពពេលការបញ្ញត្តិថាមានប្រភាកនេះកើតព្រោះធ្វើឲ្យជាក់ច្បាស់ហេតុនោះលោកហៅថាព្រមានប្រភាកត្រាស់ថាមនីមេតយៈ105អធិប្បាយពាក្យថាប្រះចៈតណ្ហាមានស្មារតីសពកាលត្រង់ពាក្យថាតណ្ហាបានដល់រូបតណ្ហាសតិតណ្ហាគន្ធតណ្ហារសតណ្ហាផដ្ឋពតណ្ហាធម្មតណ្ហាតណ្ហានេះបុគ្គលណាបានលះបង់ផ្ដាច់បង់រងាប់ចំពោះធ្វើមិនគួរឲ្យកើតឡើងបានដុតដោយភ្លើងគឺញៀនហើយបុគ្គលនោះលោកហៅថាអ្នកប្រះចៈតណ្ហាអ្នកលះបង់តណ្ហាមានតណ្ហាខ្ជាក់ចោលមានតណ្ហាលែងហើយអ្នកលះតណ្ហាអ្នករលាស់ចោលតណ្ហាអ្នកប្រះចៈរាគៈអ្នកលះរាគៈអ្នកខ្ជាក់រាគៈអ្នកលែងរាគៈអ្នកលះបង់រាគៈអ្នករលាស់ចោលរាគៈมันមានសេចក្តីស្រេកឃ្លានមានទុក្ខរលត់ហើយមានសេចក្តីត្រជាក់កើតហើយអ្នកសោយសោកមានខ្លួនដល់ប្រសាពាក្យថាសពកាលគឺក្នុងកាលទាំងពួងក្នុងកាលទាំងអស់អស់កាលទាំងស្រុងអស់កាលជានិច្ចអស់កាលដល់ទៀងរឿយរឿយប្រព្រឹត្តទៅព្រមជ្រលោកច្រឡំមិនឃ្លាតគ្មានចន្លោះប្រកបដោយសេចក្តីព្រមព្រៀងពលត្រូវកាលមុននៃផត់កាលជាខាងក្រោយនៃផត់យាមខាងដើមយាមកណ្តាលយាមខាងក្រោយរនោចខ្នាតរដូវភ្លៀងរដូវរងារដូវក្តៅខណ្ឌអស់ទៅក្នុងខាងដើមខណ្ឌអស់ទៅក្នុងកណ្ដាលខណ្ឌអស់ទៅក្នុងខាងក្រោយ
ពាក្យថាមានស្មារតីគឺឈ្មោះថាអ្នកមានស្មារតីដោយហេតុ4គឺមានស្មារតីព្រោះបានចម្រើនសតិប្បដ្ឋានគឺការពិចារណារឿយៗនៅកាយក្នុងកាយមួយមានស្មារតីព្រោះការចម្រើនសតិប្បដ្ឋានគឺការពិចារណារឿយៗនៅវេទនាក្នុងវេទនាទាំងឡាយមួយមានស្មារតីព្រោះបានចម្រើនសតិប្បដ្ឋានគឺពិចារណារឿយៗនៅចិត្តក្នុងចិត្តមួយមានស្មារតីព្រោះបានចម្រើនសតិប្បដ្ឋានគឺការពិចារណារឿយៗនៅធម៌ក្នុងធម៌មួយពេលបុគ្គលនោះលោកហៅថាអ្នកមានស្មារតីហេតុនោះទ្រង់ត្រាស់ថាប្រច្ចតណ្ហាមានស្មារតីសពកាល106ពាក្យថាដឹងហើយរលត់ហើយជាភិក្ខុអធិប្បាយថាញាណឈ្មោះថាការដឹងបានដល់បញ្ញាការដឹងច្បាស់ការពិចារណាពេលការមិនវង្វេងការពិចារណាធัวសេចក្តីឃើញត្រូវពាក្យថាដឹងហើយគឺបានដឹងយល់ពិចារណាត្រេះរិះសំដែងធ្វើឲ្យជាច្បាស់គឺថាដឹងយល់ពិចារណាត្រេះរិះសំដែងធ្វើឲ្យជាច្បាស់ថាសង្ខារទាំងពួងមិនទៀងបានដឹងយល់ពិចារណាត្រេះរិះសំដែងធ្វើឲ្យជាច្បាស់ថាសង្ខារទាំងពួងជាទុក្ខថាធម៌ទាំងពួងជាអនត្តាថាសង្ខារកើតព្រោះអវិជ្ជាជាបច្ច័យពេថាធម្មជាតិណាមួយមានកិរិយាកើតឡើងជាធម្មតាធម្មជាតិទាំងអស់នោះមានកិរិយារលត់ទៅជាធម្មតាមួយទៀតបានដឹងយល់ពិចារណាត្រេះរិះសំដែងធ្វើឲ្យជាច្បាស់ថាមិនទៀងបានដឹងយល់ពិចារណាត្រេះរិះសំដែងធ្វើឲ្យជាច្បាស់ថាជាទុក្ខជារោគជាបោសជាសពេថាមិនមែនជាគ្រឿងរលាស់ខ្លួនចេញចាក់ទុក្ខពាក្យថារលត់ហើយគឺរលត់ហើយព្រោះលោកញ៉ាំងរាគៈឲ្យរលត់ហើយព្រោះញ៉ាំងទោសៈឲ្យរលត់ហើយព្រោះញ៉ាំងមោហៈឲ្យរលត់ហើយព្រោះញ៉ាំងក្រោតការចងក្រោតទុកសេចក្តីលោភគុណការវារឹកស្មារសេចក្តីចំណែនសេចក្តីកំណាញ់ការបិទបាំងទោសរបស់ខ្លួនសេចក្តីអួតអាងសេចក្តីរឹងត្អឹងការប្រណាំងប្រជែងមាននេះសេចក្តីមើងងាយសេចក្តីស្រវឹងសេចក្តីធ្វេសកិលេសទាំងពួងទុច្ចរិតទាំងពួងសេចក្តីក្រវល់ក្រវាយទាំងពួងសេចក្តីរោរាលទាំងពួងសេចក្តីក្តៅក្រហាយទាំងពួងអភិសង្ខាជាអកុសលទាំងពួងឲ្យរលត់ពាក្យថាភិក្ខុគឺឈ្មោះថាភិក្ខុព្រោះទំលាយបង់ធម៌7ពេលមានមគ្គអប់រំមានភពថ្មីអស់បុគ្គលនោះលោកហៅថាភិក្ខុហេតុនោះទ្រង់ត្រាស់ថាដឹងហើយរលត់ហើយជាភិក្ខុ107អធិប្បាយពាក្យថាសេចក្តីញាប់ញ័ររបស់ភិក្ខុនោះមិនមានត្រង់ពាក្យថារបស់ភិក្ខុនោះបានដល់ការញាប់ញ័រទាំងឡាយគឺការញាប់ញ័រដោយតណ្ហាញាប់ញ័រដោយទិដ្ឋិញាប់ញ័រដោយមានះញាប់ញ័រដោយកិលេសញាប់ញ័រដោយកម្មរបស់ព្រះអរហន្តខេណាស្របសេចក្តីញាប់ញ័រទាំងនេះរបស់ព្រះខេណាស្របនោះគ្មានមិនមានព្រមមិនបានគឺលោកបានលះបង់ផ្ដាច់បង់រងាប់ចំពោះធ្វើមិនគួរឲ្យកើតឡើងបានដុតដោយភ្លើងគឺញៀនហើយហេតុនោះទ្រង់ត្រាស់ថាសេចក្តីញាប់ញ័ររបស់ភិក្ខុនោះមិនមាន108អធិប្បាយពាក្យថាភិក្ខុនោះដឹងច្បាស់នៅទីបំផុតទាំងពីរនិងកណ្ដាលដោយការដឹងហើយមិនជាប់ត្រង់ពាក្យថាទីបំផុតគឺផាសៈជាទីបំផុតមួយ
ការកើតឡើងនៃផាសៈជាទីបំផុតពីរការរលត់នៃផាសៈទុកជាកណ្ដាលអតីតជាទីបំផុតមួយអនាគតជាទីបំផុតពីរបច្ចុប្បន្នទុកជាកណ្ដាលសុខវេទនាជាទីបំផុតមួយទុក្ខវេទនាជាទីបំផុតទី2អទុក្ខមសុខវេទនាទុកជាកណ្ដាលនាមជាទីបំផុតមួយរូបជាទីបំផុតទី2វិញ្ញាណទុកជាកណ្ដាលអាយតនៈខាងក្នុង6ជាទីបំផុត1អាយតនៈខាងក្រៅ6ជាទីបំផុតទី2វិញ្ញាណទុកជាកណ្ដាលសកាយៈជាទីបំផុត1ការកើតឡើងនៃសកាយៈជាទីបំផុតទី2ការរលត់នៃសកាយៈទុកជាកណ្ដាលបញ្ញាលោកហៅថាការដឹងគឺបញ្ញាការដឹងច្បាស់ពេការមិនវង្វេងការពិចារណាធម៌សេចក្តីឃើញត្រូវពាក្យថាការជាប់បានដល់ការជាប់ជំពាក់2គឺការជាប់ជំពាក់ដោយតណ្ហា1ការជាប់ជំពាក់ដោយទិដ្ឋិ1ការជាប់ជំពាក់ដោយតណ្ហាតើដោយម្ដេចសេចក្តីហួងហែងសេចក្តីប្រកាន់ដែលធ្វើឲ្យជាដែនធ្វើឲ្យជាទំនប់ធ្វើឲ្យជាចំណែកធ្វើឲ្យជាទីបំផុតដោយចំណែកនៃតណ្ហាជាកំណត់ថានេះរបស់អញនោះរបស់អញវត្ថុមានប្រមាណប៉ុណ្ណេះរបស់អញធម្មជាតិមានប្រមាណប៉ុណ្ណេះរបស់អញរូបសម្លេងក្លិនរសផ្សពៈកំរាសម្ពោធដណ្ដប់ខ្ញុំស្រីខ្ញុំប្រុសពពែជាមន់ជ្រូកដំរីគោសេះឈ្មោលញីស្រែចំការប្រាក់មាសស្រុកនិគមរាជធានីដែនជនបទឃ្លាំងជង្រុករបស់អញមួយវិញទៀតបុគ្គលប្រកាន់មហាប្រតិពីទាំងមូលដោយអំណាចតណ្ហាតណ្ហាវិបរិតយ៉ាងពឹសស្ដា108ជាកំណត់នេះឈ្មោះថាការជាប់ជំពាក់ដោយតណ្ហាការជាប់ជំពាក់ដោយទិដ្ឋិតើដោយម្ដេចសកាយតតិមានវត្ថុ20មិឆតតិមានវត្ថុ10អន្តគាហេកាតតិមានវត្ថុ10តតិដំណើរគឺតតិប្រិស្បាតគឺតតិផ្លូវលំបាកគឺតតិចម្រងគឺតតិសេចក្តីញាប់ញ័រគឺតតិសញ្ញោជនៈគឺតតិការប្រកាន់ចំពោះការប្តេជ្ញាផ្ដិតការស្ទាបអង្អែលផ្លូវខុសផ្លូវអាក្រក់ភាពនៃសេចក្តីខុសលទ្ធិដូចជាកំពង់សេចក្តីប្រកាន់ដោយការស្វែងខុសសេចក្តីប្រកាន់វិបរិតសេចក្តីប្រកាន់វិបលាសសេចក្តីប្រកាន់ខុសសេចក្តីប្រកាន់ថាជារបស់ពិតក្នុងរបស់ដែលមិនពិតតទ្ធិ62ទាំងប៉ុន្មានឯណាមានសភាពយ៉ាងនេះឈ្មោះថាការជាប់ជំពាក់ដោយតទ្ធិពាក្យថាភិក្ខុនោះដឹងច្បាស់ទីបំផុតទាំងពីរនឹងកណ្ដាលដោយការដឹងហើយមិនជាប់បានន័យថាភិក្ខុនោះដឹងច្បាស់យល់ពិចារណាត្រិះរិះសំដែងធ្វើឲ្យប្រកបទីបំផុតទាំងពីរនឹងកណ្ដាលដោយការដឹងហើយមិនចូលទៅចិត្តជាប់គឺជាអ្នកមិនជាប់ចំពាក់មិនចូលទៅចិត្តជាប់ចេញរលាស់ចេញផុតស្រឡះមិនប្រកបព្រមទៅដោយចិត្តដែលធ្វើកិលេសដូចជាទំនប់ទៅប្រះហើយហេតុនោះទ្រង់ត្រាស់ថាភិក្ខុនោះដឹងច្បាស់ទីបំផុតទាំងពីរនឹងកណ្ដាលដោយការដឹង109ពាក្យថាតថាគតហៅបុគ្គលនោះថាមហាបុរសអធិប្បាយថាតថាគតហៅបុគ្គលនោះប្រាប់បុគ្គលនោះសម្គាល់បុគ្គលនោះពោលបុគ្គលនោះឃើញបុគ្គលនោះហៅបុគ្គលនោះថាមហាបុរសបុរសដលើសបុរសដល់ប្រសាបុរសវិសេសបំផុតបុរសជាប្រធានបុរសឧត្តមបុរសថ្លៃថ្លា
ឧទាហរណ៍ដោយព្រះសិរីបុត្រមានអាយុទូសួរពាក្យនេះនឹងព្រះមានបុណ្យថាសូមទ្រង់ព្រះមេត្តាប្រោះបុគ្គលដែលគេហៅថាមហាបុរសសូមទ្រង់ព្រះមេត្តាប្រោះបុគ្គលដែលជាមហាបុរសតើដោយហេតុប៉ុន្មានមនេសិរីបុត្រតថាគតហៅមហាបុរសព្រោះបុគ្គលនោះមានចិត្តរួចស្រឡះហើយមិនហៅថាមហាបុរសព្រោះបុគ្គលនោះមានចិត្តក្រាន់តែជឿទេមនាលសរិបុត្របុគ្គលមានចិត្តរួចស្រឡះហើយដោយប្រការដូចម្តេចមនាលសរិបុត្រភិក្ខុក្នុងសាសនានេះពិចារណាឃើញរឿយរឿយនៅកាយក្នុងកាយជាខាងក្នុងជាអ្នកមានព្យាយាមដុតកម្ដៅកិលេសដឹងច្បាស់មានស្មារតីបន្ទោបង់អភិជានិងទោមនស្សក្នុងលោកភិក្ខុនោះការពិចារណាឃើញរឿយរឿយនៅកាយក្នុងកាយចិត្តក៏ប្រះចាកដំរេករួចស្រឡះចាកអាសវៈទាំងឡាយព្រោះមិនប្រកាន់មមជាអ្នកពិចារណាឃើញរឿយនៅវេទនាក្នុងវេទនាទាំងឡាយពិចារណាឃើញរឿយរឿយនៅចិត្តក្នុងចិត្តពិចារណាឃើញរឿយរឿយនៅធម៌ក្នុងធម៌ទាំងឡាយជាអ្នកមានព្យាយាមដុតកម្ដៅកិលេសដឹងច្បាស់មានស្មារតីបន្ទោបង់អភិជានិងទោមនស្សក្នុងលោកភិក្ខុនោះការពិចារណាឃើញរឿយរឿយនៅធម៌ក្នុងធម៌ទាំងឡាយចិត្តក៏ប្រះចាកដំរេករួចស្រឡះចាកអាសវៈទាំងឡាយព្រោះមិនប្រកាន់មមមនេសរិបុត្រភិក្ខុមានចិត្តរួចស្រឡះហើយយ៉ាងនេះឯងមនេសរិបុត្រតថាគតហៅថាមហាបុរសព្រោះភិក្ខុនោះមានចិត្តផុតស្រឡះហើយមិនហៅថាមហាបុរសព្រោះភិក្ខុនោះមានចិត្តក្រាន់តែជឿទេហេតុនោះទ្រង់ត្រាស់ថាតថាគតហៅបុគ្គលនោះថាមហាបុរស110ពាក្យថាភិក្ខុនោះបានកន្លងតណ្ហាជាគ្រឿងចាក់ស្រេះក្នុងលោកនេះសេចក្តីថាតណ្ហាលោកហៅថាធម្មជាតិជាគ្រឿងចាក់ស្រេះបានខាងសេចក្តីត្រេកអរសេចក្តីត្រេកអរខ្លាំងពេអភិជាលោភៈអកុសលមូលតណ្ហាជាគ្រឿងចាក់ស្រេះនេះដែលបុគ្គលណាលះបង់ផ្ដាច់បង់រងាប់ចំពោះធ្វើមិនគួរឲ្យកើតឡើងបានដុតដោយភ្លើងគឺញៀនហើយបុគ្គលនោះបានកន្លងចូលទៅកន្លងឈានកន្លងឈានកន្លងព្រមប្រព្រឹត្តកន្លងនៅតណ្ហាជាគ្រឿងចាក់ស្រេះហេតុនោះទ្រង់ត្រាស់ថាភិក្ខុនោះបានកន្លងតណ្ហាជាគ្រឿងចាក់ស្រេះក្នុងលោកនេះហេតុនោះព្រះមានប្រភិត្រាស់ថាព្រះមានប្រភិត្រាស់ថាមនាមេតយៈភិក្ខុណាមានប្រមចរិយៈសង្រួមក្នុងកាមទាំងឡាយប្រះចាកតណ្ហាមានស្មារតីសពកាលដឹងហើយរលត់ហើយសេចក្តីញាប់ញ័ររបស់ភិក្ខុនោះមិនមានទេភិក្ខុនោះដឹងច្បាស់ទីបំផុតទាំងពីរនឹងកណ្ដាលដោយការដឹងហើយមិនជាប់តថាគតហៅភិក្ខុនោះថាមហាបុរសភិក្ខុនោះបានកន្លងតណ្ហាជាគ្រឿងចាក់ស្រេះក្នុងលោកនេះ111ព្រាហ្មណ៍មេនពទាំងឡាយមានអធ្យាស្រ័យតែមួយមានប្រយោគតែមួយមានសេចក្តីប៉ុនប៉ងតែមួយមានធម៌ជាគ្រឿងអប់រំតែមួយបានអប់រំហើយក្នុងពុទ្ធសាសនាជាអតីតជាមួយគ្នាមួយលើដោយព្រាហ្មណ៍ឈ្មោះតេសមេតយៈនោះធម្មចក្ខុសោតាបត្តិមគ្គមានទូលីទៅប្រះហើយមានមន្ទិលទៅប្រះហើយកាត់ឡើងដល់ពន់នៃសត្វដ៏ច្រើនទាំងនោះថាធម្មជាតិណាមួយមានកិរិយាកាត់ឡើងជាធម្មតាធម្មជាតិទាំងអស់នោះមានកិរិយារលត់ទៅវិញជាធម្មតាអតិសមេតយៈព្រាហ្មណ៍នោះមានចិត្តផុតស្រឡះហើយចាកអាសវៈទាំងឡាយព្រោះមិនប្រកាន់ដំណើរគ្នានឹងការចប់គាថាលំដាប់នោះស្បែកខ្លាជាដាសំពត់សំបកឈើ
ឈើច្រត់កុនឌីទឹកនិងសក់ពុកមាត់ពុកចង្កាក៏បាត់ទៅជាមួយនឹងពេលដែលដល់នៅភាពនៃខ្លួនជាព្រះអរហន្តតេសមេតយព្រាមបានជាអេហេភិក្ខុស្លៀកដណ្ដប់នៅភណ្ឌៈគឺសំពត់កាសាយៈទ្រទ្រង់នៅសង្ឃដីបាទនិងចីវរអង្គុយប្រណម្យអញ្ជលីនមស្ការព្រះមេនប្រភាកដោយប្រតិបត្តិសមគួរដល់ប្រយោជន៍ហើយប្រកាសថាបបិទ្ធព្រះអង្គដោយចម្រើនព្រះមេនប្រភាកជាសាស្តារបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គជាសាវកចប់តេសមេតយៈមេនវកបញ្ញាណទេសទី2អនុមោទនាព្រះពុទ្ធដីកាសោតន្តបៃតកខតកនិកាយចូឡានិទេសបឋមភាគ67អានដោយខ្ញុំព្រះករុណាអាត្មាភាពរស់សុចិនបុណកៈមាណវកបញ្ញាណទេស112បុណកៈមានអាយុក្រាបទូលសួរថាយើងខ្ញុំមកដោយត្រូវការសួរប្រស្នាចំពោះព្រះអង្គជាបុគ្គលมันមានការញាប់ញ័រត្រង់ឃើញនៅមូលចុះពួកមនុស្សគឺអេសីក្សត្រនិងព្រាហ្មណ៍ច្រើនអ្នកក្នុងលោកនេះអាស្រ័យអ្វីទើបបានសម្រេចយ៉ាញ់ដល់ទេវតាទាំងឡាយបបិទ្ធព្រះមានប្រភាកខ្ញុំព្រះអង្គទូសួរព្រះអង្គសូមព្រះអង្គប្រាប់សេចក្តីនោះដល់ខ្ញុំព្រះអង្គ113ពេលថាជាបុគ្គលมันមានការញាប់ញ័រត្រង់ឃើញនៅមូលអធិប្បាយថាតណ្ហាលោកហៅថាការញាប់ញ័របានដល់សេចក្តីត្រេកអរសេចក្តីត្រេកអរខ្លាំងពេលអភិជាលោភៈអកុសលមូលការញាប់ញ័រគឺតណ្ហានោះព្រះពុទ្ធមានប្រភាកលះបង់ហើយមានឫសផ្ដាច់ផ្ដិលហើយធ្វើមិនឲ្យមានទីកើតដូចជាទីកើតនៃដើមត្នោតធ្វើឲ្យដល់នៅការមិនមានបែបភាពមិនឲ្យមានការកាត់ឡើងតទៅជាធម្មតាហេតុនោះព្រះពុទ្ធឈ្មោះថាមិនមានការញាប់ញ័រព្រះពុទ្ធឈ្មោះថាមិនញាប់ញ័រព្រោះព្រះអង្គលះនៅការញាប់ញ័រទុកជាក្នុងលៀបព្រះមានប្រភាកក៏មិនញាប់ញ័រទុកជាក្នុងអលៀបក៏មិនញាប់ញ័រទុកជាក្នុងយោក៏មិនញាប់ញ័រទុកជាក្នុងអយោក៏មិនញាប់ញ័រទុកជាក្នុងសេចក្តីសរសើរក៏មិនញាប់ញ័រទុកជាក្នុងសេចក្តីតេះដៀលក៏មិនញាប់ញ័រទុកជាក្នុងសុខក៏មិនញាប់ញ័រទុកជាក្នុងទុក្ខក៏មិនញាប់ញ័រមិនកំរើកមិនរំភើបមិនរន្ធត់ហេតុនោះលោកសួរថាជាបុគ្គលមិនមានការញាប់ញ័រពាក្យថាឃើញមូលគឺព្រះមានប្រភាកត្រង់ឃើញឫសគល់ឃើញហេតុឃើញនិទានឃើញសម្ភវៈឃើញសមុដ្ឋានឃើញអាហារឃើញអារម្មណ៍ឃើញបច្ច័យឃើញសមុទ័យអកុសលមូល3គឺលោភៈជាអកុសលមូលទោសៈជាអកុសលមូលមោហៈជាអកុសលមូលសំដោយព្រះមានប្រភាកត្រាស់ព្រះតម្រាស់នេះថាមនាលភិក្ខុទាំងឡាយធម្មជាតិ3នេះជាហេតុឲ្យកើតកម្មទាំងឡាយគឺលោភៈជាហេតុឲ្យកើតកម្មទោសៈជាហេតុឲ្យកើតកម្មមោហៈជាហេតុឲ្យកើតកម្មមនាលភិក្ខុទាំងឡាយមិនមែនដោយកម្មកើតអំពីលោភៈដោយកម្មកើតអំពីទោសៈដោយកម្មកើតអំពីមោហៈទេដែលធ្វើឲ្យពួកទេវតាប្រកាសពួកមនុស្សប្រកាសឬពួកសុគតិណានិមួយសូម្បីដតីប្រកាសមនាលភិក្ខុទាំងឡាយតាមពិតដោយកម្មកើតអំពីលោភៈ
ដោយកាមកើតអំពីទោសៈដោយកាមកើតអំពីមោហៈនរកទៅប្រកាសកំណត់តិរិឆានប្រកាសវិស័យនៃប្រែតប្រកាសឬពួកទុគតិឯណានិមួយសូម្បីដតីដើម្បីញ៉ាំងអត្តភាពឲ្យកើតក្នុងនរកក្នុងកំណត់តិរិឆានក្នុងវិស័យនៃប្រែតក៏ប្រកាសនេះអកុសលមូល3ព្រះមានប្រភេទត្រង់ជ្រាបត្រង់ឃើញដូច្នេះព្រះមានប្រភេទត្រង់ឃើញឬគល់ពេឃើញសមុទ័យយ៉ាងនេះឯងកុសលមូលមាន3គឺអលោភៈជាកុសលមូលអទោសៈជាកុសលមូលអមោហៈជាកុសលមូលដោយព្រះមានប្រភេទត្រាស់ព្រះតម្រាស់នេះថាកុសលមូលទាំង3នេះពេមនេភិក្ខុទាំងឡាយមិនមែនដោយកម្មកើតអំពីអលោភៈដោយកម្មកើតអំពីអទោសៈដោយកម្មកើតអំពីអមោហៈទេដែលនរកប្រកាសកំណត់តិរិឆានប្រកាសវិស័យនៃប្រែតប្រកាសឬក៏ពួកទុគតិឯណានិមួយសូម្បីដតីប្រកាសមនីភិក្ខុទាំងឡាយតាមពិតដោយកម្មកើតអំពីអលោភៈដោយកម្មកើតអំពីអទោសៈដោយកម្មកើតអំពីអមោហៈពួកទេវតាទៅប្រកាសពួកមនុស្សប្រកាសឬក៏ពួកសុគតិឯណានិមួយសូម្បីដតីដើម្បីញ៉ាំងអត្តភាពឲ្យកើតក្នុងទេវតានិងមនុស្សក៏ប្រកាសនេះកុសលមូល3ព្រះមានប្រភេទត្រង់ជ្រាបត្រង់ឃើញដូច្នេះព្រះមានប្រភេទត្រង់ឃើញឬគល់ពេលឃើញសមុទ័យយ៉ាងនេះឯងមួយទៀតព្រះមានប្រភេទត្រាស់ព្រះតម្រាស់នេះថាមនីភិក្ខុទាំងឡាយធម៌ទាំងឡាយណានិមួយជាអកុសលជាចំណែកអកុសលប្រព្រឹត្តទៅក្នុងពួកអកុសលធម៌ទាំងអស់នោះមានអវិជ្ជាជាឫសគល់ប្រជុំចុះក្នុងអវិជ្ជាធម៌ទាំងអស់នេះដល់នៅការរបើកឡើងព្រោះរបើកឡើងនៃអវិជ្ជាព្រមានប្រភេទត្រង់ជ្រាបត្រង់ឃើញដូច្នេះព្រមានប្រភេទត្រង់ឃើញឫសគល់ពេឃើញសមុទ័យយ៉ាងនេះឯងមួយវិញទៀតព្រមានប្រភេទត្រាស់ព្រះតម្រាស់នេះថាមនីភិក្ខុទាំងឡាយធម៌ទាំងឡាយណានិមោជាកុសលជាចំណាយកុសលប្រព្រឹត្តទៅក្នុងពួកកុសលធម៌ទាំងអស់នោះមានសេចក្តីមិនប្រហែសជារឹសប្រជុំចុះក្នុងសេចក្តីមិនប្រហែសសេចក្តីមិនប្រហែសប្រកាសជាកំពូលធម៌ទាំងនោះព្រមានប្រភេទត្រង់ជ្រាបត្រង់ឃើញដូច្នេះព្រមានប្រភេទត្រង់ឃើញឫសគល់ពេឃើញសមុទ័យយ៉ាងនេះឯងនៃមួយទៀតព្រមានប្រភេទត្រង់ជ្រាបត្រង់ឃើញថាអវិជ្ជាជាមូលនៃសង្ខារសង្ខារជាមូលនៃវិញ្ញាណវិញ្ញាណជាមូលនៃនាមរូបនាមរូបជាមូលនៃសលាយតនៈសលាយតនៈជាមូលនៃភាសៈភាសៈជាមូលនៃវេទនាវេទនាជាមូលនៃតណ្ហាតណ្ហាជាមូលនៃឧបាទានឧបាទានជាមូលនៃភពភពជាមូលនៃជាតិជាតិជាមូលនៃចរិយមរណៈព្រមានប្រភេទត្រង់ជ្រាបត្រង់ឃើញដូច្នេះព្រមានប្រភេទត្រង់ឃើញឬគល់ពេឃើញសមុទ័យយ៉ាងនេះឯងហេតុនោះទើបព្រមានប្រភេទត្រាស់ព្រះតម្រាស់នេះថាមនីភិក្ខុទាំងឡាយធម៌ទាំងឡាយណានិមួយជាអកុសលជាចំណែកនៃអកុសលប្រព្រឹត្តទៅក្នុងពួកនៃអកុសលធម៌ទាំងអស់នោះមានអវិជ្ជាជាឫសប្រជុំចុះក្នុងអវិជ្ជាធម៌ទាំងអស់នោះដល់នៅការរបើកឡើងព្រោះរបើកឡើងនៃអវិជ្ជាព្រមានប្រភេទត្រង់ជ្រាបត្រង់ឃើញដូច្នេះព្រមានប្រភេទត្រង់ឃើញឫសគល់ឃើញហេតុឃើញនិទានឃើញសម្ភវៈឃើញសមុដ្ឋាន
ឃើញអាហារឃើញអារម្មណ៍ឃើញបច្ច័យឃើញសមុទ័យយ៉ាងនេះឯងហេតុនោះលោកសួរថាมันមានការញាប់ញ័រត្រង់ឃើញនៅមូលពាក្យថាដូច្នេះក្នុងបទថាព្រះពុណ្ណកៈមានអាយុក្រាបទូលសួរដូច្នេះគឺជាពាក្យតបតពាក្យថាមានអាយុគឺជាពាក្យជាទីស្រឡាញ់ពាក្យថាពុណ្ណកៈជាឈ្មោះនៃព្រាហ្មណ៍នោះ114ពាក្យថាយើងខ្ញុំមកដោយត្រូវការសួរប្រស្នាអធិប្បាយថាយើងខ្ញុំមកមានសេចក្តីត្រូវការដោយប្រស្នាមកមានប្រាថ្នាសួរប្រស្នាមកមានប្រាថ្នានឹងស្ដាប់ប្រស្នាហេតុនោះលោកសួរថាយើងខ្ញុំមកដោយត្រូវការសួរប្រស្នាយ៉ាងនេះឯងមួយទៀតការមកការឈានមកចំពោះការចូលទៅរកការចូលទៅអង្គុយចិត្តនៃយើងខ្ញុំជាអ្នកមានសេចក្តីត្រូវការដោយប្រស្នាជាអ្នកប្រាថ្នានឹងសួរប្រស្នាជាអ្នកប្រាថ្នានឹងស្ដាប់ប្រស្នាហេតុនោះលោកសួរថាយើងខ្ញុំមកដោយត្រូវការសួរប្រស្នាយ៉ាងនេះឯងមួយទៀតការមកដោយប្រស្នាមានចំពោះព្រះអង្គព្រះអង្គមានបញ្ញាច្រើនមានព្យាយាមអាចដើម្បីសំដែងដោះស្រាយពន្យល់ពោលប្រស្នាដែលខ្ញុំព្រះអង្គសួរហើយហេតុនោះលោកសួរថាយើងខ្ញុំមកដោយត្រូវការសួរប្រស្នាយ៉ាងនេះឯង115ពាក្យថាចុះពួកមនុស្សគឺអីសីអាស្រ័យអ្វីត្រង់ពាក្យថាអាស្រ័យអ្វីគឺអាស្រ័យប្តីផ្ដួលភ្ជាប់ចូលទៅចិត្តដល់ស្របចុះជឿនៅអ្វីពាក្យថាអីសីគឺជួនទាំងឡាយណានិមួយជាអាជីវៈនិក្រុនចិត្តដល់តបោះដែលបោះជាអីសីជួនទាំងនោះឈ្មោះថាអីសីពួកមនុស្សលោកហៅថាមនុស្សហេតុនោះលោកសួរថាចុះពួកមនុស្សគឺអីសីអាស្រ័យអ្វី116អធិប្បាយពាក្យថាក្សត្រនិងព្រាហ្មណ៍ទៅបានសម្រេចយ៉ាញ់ដល់ទេវតាទាំងឡាយត្រង់ពាក្យថាក្សត្រគឺជួនទាំងឡាយណានិមួយមានជាតិជាក្សត្រពាក្យថាព្រាហ្មណ៍គឺជួនទាំងឡាយណានិមួយជាភូវាទីពាក្យថាដល់ទេវតាទាំងឡាយគឺពួកអាជីវៈជាទេវតារបស់ពួកសាវកនៃអាជីវៈពួកនិក្រុនជាទេវតារបស់ពួកសាវកនៃនិក្រុនពួកចេតិលជាទេវតារបស់ពួកសាវកនៃចេតិលពួកបរិពាជកជាទេវតារបស់ពួកសាវកនៃបរិពាជកពួកអវរុទ្ធកៈជាទេវតារបស់ពួកសាវកនៃអវរុទ្ធកៈពួកដំរីជាទេវតារបស់អ្នកប្រព្រឹត្តវត្តដំរីពួកសេះជាទេវតារបស់អ្នកប្រព្រឹត្តវត្តសេះពួកគោជាទេវតារបស់អ្នកប្រព្រឹត្តវត្តគោពួកឆ្កែជាទេវតារបស់អ្នកប្រព្រឹត្តវត្តឆ្កែពួកក្អែកជាទេវតារបស់ពួកអ្នកប្រព្រឹត្តវត្តក្អែកវាសុទេពជាទេវតារបស់អ្នកប្រព្រឹត្តវត្តវាសុទេពពលទេពជាទេវតារបស់អ្នកប្រព្រឹត្តវត្តពលទេពបុណ្ណផាត់ជាទេវតារបស់អ្នកប្រព្រឹត្តវត្តបុណ្ណផាត់មនិផាត់ជាទេវតារបស់អ្នកប្រព្រឹត្តវត្តមនិផាត់ភ្លើងជាទេវតារបស់អ្នកប្រព្រឹត្តវត្តភ្លើងពួកនាគជាទេវតារបស់អ្នកប្រព្រឹត្តវត្តនាគពួកគ្រុឌជាទេវតារបស់អ្នកប្រព្រឹត្តវត្តគ្រុឌពួកយក្សជាទេវតារបស់អ្នកប្រព្រឹត្តវត្តយក្សពួកអសលជាទេវតារបស់អ្នកប្រព្រឹត្តវត្តអសលពួកកន្ធពជាទេវតារបស់អ្នកប្រព្រឹត្តវត្តកន្ធព
មហារាជជាទេវតារបស់អ្នកប្រព្រឹត្តវត្តមហារាជព្រះច័ន្ទជាទេវតារបស់អ្នកប្រព្រឹត្តវត្តព្រះច័ន្ទព្រះអាទិត្យជាទេវតារបស់អ្នកប្រព្រឹត្តវត្តព្រះអាទិត្យព្រះឥន្ទ្រជាទេវតារបស់អ្នកប្រព្រឹត្តវត្តព្រះឥន្ទ្រព្រហ្មជាទេវតារបស់អ្នកប្រព្រឹត្តវត្តព្រហ្មពួកទេវតាជាទេវតារបស់អ្នកប្រព្រឹត្តវត្តទេវតាទិសជាទេវតារបស់អ្នកប្រព្រឹត្តវត្តទិសជួនទាំងឡាយណាជាទក្ខិណយបុគ្គលរបស់ពួកជួនណាជួនទាំងនោះជាទេវតារបស់ពួកជួននោះហេតុនោះលោកសួរថាក្សត្រនិងព្រាហ្មណ៍ទើបបានសម្រេចយ៉ាញ់ដល់ទេវតាទាំងឡាយ117ពាក្យថាច្រើនអ្នកក្នុងលោកនេះទើបបានសម្រេចយ៉ាញ់សេចក្តីថាទេយ្យធម៌គឺចីវរបិណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិក្ខាបាយទឹកសំពត់យានការកម្រងគ្រឿងក្រអូបគ្រឿងលាបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទីបលោកហៅថាយ៉ាញ់ពាក្យថាទើបបានសម្រេចយ៉ាញ់គឺពួកជនណាស្វែងរកស្វះស្វែងរកដើររកនៅយ៉ាញ់គឺចីវរបិណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិក្ខាបាយទឹកសំពត់យានការកម្រងគ្រឿងក្រអូបគ្រឿងលាបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទីបពួកជនទាំងនោះឈ្មោះថាសម្រេចយ៉ាញ់សម្បីពួកជនណាតតែនៅយ៉ាញ់គឺចីវរបិណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិក្ខាបាយទឹកសំពត់យានការកម្រងគ្រឿងក្រអូបគ្រឿងលាបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទីបពួកជនទាំងនោះក៏ឈ្មោះថាសម្រេចយ៉ាញ់ពួកជនណាឲ្យបូជាលះបង់នៅយ៉ាញ់គឺចីវរបិណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិក្ខាបាយទឹកសំពត់យានការកម្រងគ្រឿងក្រអូបគ្រឿងលាបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទីបជួនទាំងនោះក៏ឈ្មោះថាសម្រេចយ៉ាញ់ពាក្យថាច្រើនគឺពួកយ៉ាញ់នោះច្រើនឬពួកអ្នកបូជាយ៉ាញ់នោះច្រើនឬក៏ពួកជនដែលគួរដល់ទក្ខិណានោះច្រើនពួកយ៉ាញ់នោះច្រើនតើដោយម្ដេចពួកយ៉ាញ់នោះមានច្រើនគឺចីវរបិណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិក្ខាបាយទឹកសំពត់យានការកម្រងគ្រឿងក្រអូបគ្រឿងលាបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទីបពួកយ៉ាញ់នោះមានច្រើនយ៉ាងនេះពួកអ្នកបូជាយ៉ាញ់នោះមានច្រើនតើដោយម្ដេចពួកអ្នកបូជាយ៉ាញ់នោះមានច្រើនគឺក្សត្រព្រាហ្មណ៍អ្នកជំនួញអ្នកគ្រូគ្រហស្ថបព្វជិតទេវតានិងមនុស្សពួកអ្នកបូជាយ៉ាញ់នោះមានច្រើនយ៉ាងនេះពួកជនដែលគួរដល់ទក្ខិណានោះមានច្រើនតើដោយម្ដេចពួកជនដែលគួរដល់ទក្ខិណានោះមានច្រើនគឺសមណព្រាហ្មណ៍ស្មោមជនអ្នកពរនីហើយសូមនិងសាវកពួកជនដែលគួរដល់ទក្ខិណានោះមានច្រើនយ៉ាងនេះពាក្យថាក្នុងលោកនេះគឺក្នុងមនុស្សលោកហេតុនោះលោកសួរថាច្រើនគ្នាក្នុងលោកនេះសម្រេចយ៉ាញ់118អធិប្បាយពាក្យថាព្រះមានប្រភាកខ្ញុំព្រះអង្គទូសួរព្រះអង្គសូមព្រះអង្គប្រាប់សេចក្តីនោះដល់ខ្ញុំព្រះអង្គត្រង់ពាក្យថាសួរបានដល់ការសួរ3គឺការសួរសម្រាប់បំភ្លឺសេចក្តីដែលមិនយល់មួយការសួរសម្រាប់ប្រៀបផ្ទឹមសេចក្តីដែលខ្លួនយល់ហើយមួយការសួរសម្រាប់កាត់សេចក្តីសង្ស័យមួយការសួរសម្រាប់បំភ្លឺសេចក្តីដែលមិនយល់តើដោយម្ដេចលក្ខណៈជាធម្មជាតិដែលបុគ្គលមិនបានដឹងមិនបានឃើញមិនបានថ្លឹងមិនបានពិចារណាមិនបានយល់ច្បាស់
មិនបានប្រកាសដោយប្រក្រតីបុគ្គលសួរប្រស្នាដើម្បីដឹងឃើញថ្លឹងពិចារណាដើម្បីប្រយោជន៍ដល់ការយល់ច្បាស់ដើម្បីប្រយោជន៍ឲ្យប្រកាសនៅលក្ខណៈនោះនេះការសួរសម្រាប់បំភ្លឺសេចក្តីដែលមិនយល់ការសួរសម្រាប់ប្រៀបផ្ទឹមសេចក្តីដែលខ្លួនយល់ហើយតើដោយម្តេចលក្ខណៈជាធម្មជាតិដែលបុគ្គលបានដឹងបានឃើញបានថ្លឹងបានពិចារណាបានយល់ច្បាស់ប្រកាសដោយប្រក្រតីបុគ្គលសួរប្រាថ្នាដើម្បីប្រយោជន៍ដល់ការប្រៀបផ្ទឹមជាមួយនឹងបណ្ឌិតទាំងឡាយឯទៀតនេះការសួរសម្រាប់ប្រៀបផ្ទឹមសេចក្តីដែលខ្លួនយល់ហើយការសួរសម្រាប់កាត់សេចក្តីសង្ស័យតើដោយម្តេចបុគ្គលស្ទុះទៅកាន់សេចក្តីសង្ស័យដោយប្រក្រតីស្ទុះទៅកាន់សេចក្តីងឿងឆ្ងល់មានចិត្តបែរជាពីរថាយ៉ាងនេះទេឬឬមិនមែនទេហេតុដោយម្តេចណប្រការដោយម្តេចណបុគ្គលនោះសួរប្រាថ្នាដើម្បីកាត់សេចក្តីសង្ស័យនេះការសួរសម្រាប់កាត់សេចក្តីសង្ស័យនេះការសួរ3ការសួរ3ដតីទៀតគឺការសួររបស់មនុស្ស1ការសួររបស់អមនុស្ស1ការសួររបស់ពុទ្ធមនិមិត្ត1ការសួររបស់មនុស្សតើដោយម្តេចមនុស្សទាំងឡាយចូលទៅគាល់ព្រះពុទ្ធមានប្រភិកសួរប្រាថ្នាគឺពួកភិក្ខុសួរពួកភិក្ខុនៃសួរពួកឧបាសកសួរពួកឧបាសិកាសួរពួកព្រះរាជាសួរពួកក្សត្រសួរពួកព្រាហ្មណ៍សួរពួកអ្នកជំនួញសួរពួកអ្នកគ្រូសួរពួកគ្រហស្ថសួរពួកបព្វជិតសួរនេះការសួររបស់មនុស្សការសួររបស់អមនុស្សតើដោយម្តេចអមនុស្សទាំងឡាយចូលទៅគាល់ព្រះពុទ្ធមានប្រភិកសួរប្រាថ្នាគឺពួកនាគសួរពួកគ្រុឌសួរពួកយក្សសួរពួកអសុរសួរពួកគន្ធពសួរពួកមហារាជសួរពួកព្រះអន្ទសួរពួកព្រំសួរពួកទេវតាសួរនេះការសួររបស់អមនុស្សការសួររបស់ពុទ្ធនិមិត្តតើដោយម្តេចព្រះមានព្រះភិក្ខនិមិត្តរូបណាដ៏សម្រេចដោយប្រតិមានអវយវៈតូចធំសពគ្រប់មានឥន្ទ្រីយ៍មិនខ្វះខ្វាតពុទ្ធនិមិត្តនោះចូលទៅគាល់ព្រះពុទ្ធមានព្រះភិក្ខសួរប្រាថ្នាព្រះមានព្រះភិក្ខទ្រង់ដោះស្រាយនេះការសួររបស់ពុទ្ធនិមិត្តនេះការសួរ3ការសួរ3ដតីទៀតគឺការសួរប្រយោជន៍របស់ខ្លួន1ការសួរប្រយោជន៍របស់បុគ្គលដតី1ការសួរប្រយោជន៍ទាំងពីរ1ការសួរ3ដតីទៀតគឺការសួរប្រយោជន៍ក្នុងបច្ចុប្បន្ន1ការសួរប្រយោជន៍ក្នុងបរលោក1ការសួរប្រយោជន៍ដល់ក្រៃលែងគឺព្រះនិព្វាន1ការសួរ3ដតីទៀតគឺការសួរប្រយោជន៍មិនមានទោស1ការសួរប្រយោជន៍មិនមានសេចក្តីសៅហ្មង1ការសួរប្រយោជន៍ដល់ភរផង1ការសួរ3ដតីទៀតគឺការសួរហេតុជាអតីត1ការសួរហេតុជាអនាគត1ការសួរហេតុជាបច្ចុប្បន្ន1ការសួរ3ដតីទៀតគឺការសួរធម៌ខាងក្នុង1ការសួរធម៌ខាងក្រៅ1ការសួរធัวទាំងខាងក្នុងទាំងខាងក្រៅមួយការសួរ3ដតីទៀតគឺការសួរធัวជាកុសលមួយការសួរធัวជាអកុសលមួយការសួរធัวជាអភិកតៈមួយការសួរ3ដតីទៀតគឺការសួរខណ្ឌមួយការសួរធាតមួយការសួរអាយតនៈមួយការសួរ3ដតីទៀតគឺការសួរសតបដ្ឋានមួយការសួរសមបធានមួយការសួរអតិបាតមួយការសួរ3ដតីទៀតគឺការសួរឥន្ទ្រីយ៍1ការសួរពលៈ1ការសួរពោជង្គៈ1
ការសួរបីដតីទៀតគឺការសួរមគ្គមួយការសួរផលមួយការសួរនិព្វានមួយពាក្យថាខ្ញុំព្រះអង្គទូលសួរព្រះអង្គគឺខ្ញុំព្រះអង្គទូលសួរព្រះអង្គអង្វរព្រះអង្គអារាធនាព្រះអង្គញ៉ាំងព្រះអង្គឲ្យជ្រះថ្លាសូមព្រះអង្គប្រាប់សេចក្តីនោះដល់ខ្ញុំព្រះអង្គហេតុនោះលោកសួរថាខ្ញុំព្រះអង្គទូលសួរព្រះអង្គពាក្យថាបបិទ្ធព្រះមេប្រភិនេះគឺពាក្យហៅដោយគោរពពេលការបញ្ញត្តិថាព្រះមេប្រភិនេះកើតហើយព្រោះការត្រាស់ដឹងពាក្យថាសូមព្រះអង្គប្រាប់សេចក្តីនោះដល់ខ្ញុំព្រះអង្គគឺសូមព្រះអង្គពោលប្រាប់សម្ដែងបញ្ញត្តិផ្ដើមបើកចែករលែកធ្វើឲ្យរៈប្រកាសហេតុនោះលោកសួរថាបបិទ្ធព្រះមេប្រភិខ្ញុំព្រះអង្គទូសួរព្រះអង្គសូមព្រះអង្គប្រាប់សេចក្តីនោះដល់ខ្ញុំព្រះអង្គហេតុនោះព្រាហ្មណ៍នោះពោលថាព្រះពុណ្ណកមានអាយុក្រាបទូសួរថាយើងខ្ញុំមកដោយត្រូវការសួរប្រាថ្នាចំពោះព្រះអង្គជាបុគ្គលមិនមានការញាប់ញ័រឃើញនៅមូលចុះពួកមនុស្សគឺអេសីក្សត្រនិងព្រាហ្មណ៍ជាច្រើនអ្នកក្នុងលោកនេះអាស្រ័យអ្វីទើបបានសម្រេចយ៉ាញ់ដល់ទេវតាទាំងឡាយបបិទ្ធព្រះមេនប្រភិយខ្ញុំព្រះអង្គទូលសួរព្រះអង្គសូមព្រះអង្គប្រាប់សេចក្តីនោះដល់ខ្ញុំព្រះអង្គ119ព្រះមេនប្រភិយត្រាស់ថាមនីបុណ្ណកៈពួកមនុស្សណានីមួយគឺអេសីក្សត្រនិងព្រាហ្មណ៍ជាច្រើនអ្នកក្នុងលោកនេះសម្រាប់យ៉ាញ់ដល់ទេវតាទាំងឡាយមនីបុណ្ណកៈពួកសត្វទាំងនោះប្រាថ្នាភាពនេះអាស្រ័យជារាទើបបានសម្រេចយ៉ាញ់ឡើង120ពាក្យថាពួកមនុស្សណានីមួយគឺអេសីត្រង់ពាក្យថាណានីមួយគឺសពគ្រប់សពទាំងអស់ឥតសេសសល់គ្មានសេសសល់ពាក្យថាណានីមួយនេះជាពាក្យរូបរួមពាក្យថាអេសីគឺជនទាំងឡាយណានីមួយជាអាជីវៈនិក្រុនជាដលតបោះបុះជាអេសីជនទាំងនោះឈ្មោះថាអេសីពួកមនុស្សលោកហៅថាមនុស្សហេតុនោះទ្រង់ត្រាស់ថាពួកមនុស្សណានីមួយគឺអេសីពាក្យថាមនីបុណ្ណកៈគឺព្រមេប្រភិទ្ធទ្រង់ហៅព្រាមនោះដោយចំឈ្មោះពាក្យថាព្រមេប្រភិទ្ធនេះជាពាក្យហៅដោយគោរពពេការបញ្ញត្តិថាមានប្រភពនេះកើតហើយព្រោះការត្រាស់ដឹងហេតុនោះមានពាក្យថាព្រមេនប្រភពត្រាស់ថាមនីលបុណ្ណកៈ121ពាក្យថាក្សត្រនិងព្រាហ្មណ៍សម្រាប់យ៉ាញ់បានដល់ទេវតាទាំងឡាយត្រង់ពាក្យថាក្សត្រគឺជួនទាំងឡាយណានិមួយមានជាតិជាក្សត្រពាក្យថាព្រាហ្មណ៍គឺជួនទាំងឡាយណានិមួយជាភោវាទីពាក្យថាដល់ទេវតាទាំងឡាយគឺពួកអាជីវៈជាទេវតារបស់ពួកសាវកនៃអាជីវៈពេលទឹះទាំងឡាយជាទេវតារបស់អ្នកប្រព្រឹត្តវត្តទឹះពួកជនណាជាតក្ខិណីយបុគ្គលរបស់ពួកជនណាជនទាំងនោះជាទេវតារបស់ពួកជននោះហេតុនោះទ្រង់ត្រាស់ថាក្សត្រនិងព្រាហ្មណ៍សម្រាប់យ៉ាញ់ដល់ទេវតាទាំងឡាយ122ពាក្យថាជាច្រើនអ្នកក្នុងលោកនេះសម្រាប់យ៉ាញ់សេចក្តីថាតិយធរគឺចីវរបិណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិក្ខាបាយទឹកសម្ពុតយានការកម្រងគ្រឿងក្រអូបគ្រឿងលាបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទីបលោកហៅថាយ៉ាញ់ពាក្យថាសម្រាប់យ៉ាញ់សេចក្តីថាសំបីជនទាំងឡាយណា
ប្រាថ្នារកស្វែងរកស្វះស្វែងរកនៅយ៉ាញ់គឺចីវរបិណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិក្ខាបាយទឹកសម្ភុតយានការកម្រងគ្រឿងក្រអូបគ្រឿងលាបទីដីទីសំណាក់អាស្រ័យគ្រឿងប្រទីបជូនទាំងនោះឈ្មោះថាសម្រាប់យ៉ាញ់ពាក្យថាជាច្រើនអ្នកគឺយ៉ាញ់ទាំងនោះច្រើនឬពួកអ្នកស្វែងរកយ៉ាញ់នោះច្រើនឬក៏ពួកជនដែលគួរដល់តេខេណានោះច្រើនពួកយ៉ាញ់ទាំងនោះច្រើនតើដោយប្រការដូចម្តេចពេពួកជនដែលគួរដល់តេខេណាទាំងនោះច្រើនយ៉ាងនេះពាក្យថាក្នុងលោកនេះគឺក្នុងមនុស្សលោកហេតុនោះទ្រង់ត្រាស់ថាជាច្រើនអ្នកក្នុងលោកនេះសម្រាប់យ៉ាញ់123អធិប្បាយពាក្យថាមនីបនកៈជួនទាំងនោះប្រាថ្នានៅភាពនេះត្រង់ពាក្យថាប្រាថ្នាគឺប្រាថ្នាការបានចំពោះរូបប្រាថ្នាការបានចំពោះសំឡេងប្រាថ្នាការបានចំពោះក្លិនប្រាថ្នាការបានចំពោះរសប្រាថ្នាការបានចំពោះផ្សពៈប្រាថ្នាការបានចំពោះកូនប្រាថ្នាការបានចំពោះប្រពន្ធប្រាថ្នាការបានចំពោះទ្រព្យប្រាថ្នាការបានចំពោះយសប្រាថ្នាការបានចំពោះភាពជាឥសរៈប្រាថ្នាការបានចំពោះអត្ថភាពក្នុងត្រកូលនៃខត្តយៈមហាសាលប្រាថ្នាការបានចំពោះអត្ថភាពក្នុងត្រកូលនៃព្រាហ្មណៈមហាសាលប្រាថ្នាការបានចំពោះអត្ថភាពក្នុងត្រកូលនៃកហបតីមហាសាលប្រាថ្នាការបានចំពោះអត្ថភាពក្នុងពួកទេវតាចន្ទចតុមហារាជកៈប្រាថ្នាចង់បានត្រេកអរបំណងស្រឡាញ់ជាប់ចិត្តនៅការបានចំពោះអត្ថភាពក្នុងពួកទេវតាជាន់តាវតឹងក្នុងពួកទេវតាជាន់យាមៈក្នុងពួកទេវតាជាន់តសិតក្នុងពួកទេវតាជាន់នមេនរតីក្នុងពួកទេវតាជាន់បរនមត្តវសវតីក្នុងពួកទេវតាដែលប្រព្រឹត្តទៅក្នុងពួកនៃព្រំហេតុនោះទ្រង់ត្រាស់ថាប្រាថ្នាពាក្យថាមនីបនកៈជួនទាំងនោះប្រាថ្នានៅភាពនេះសេចក្តីថាប្រាថ្នាការកើតអត្ថភាពក្នុងត្រកូលទាំងនេះគឺប្រាថ្នាការកើតអត្ថភាពក្នុងត្រកូលខត្តយៈមហាសាលនេះប្រាថ្នាការកើតអត្ថភាពក្នុងត្រកូលព្រាហ្មណៈមហាសាលនេះប្រាថ្នាការកើតអត្ថភាពក្នុងត្រកូលកហបតិមហាសាលនេះប្រាថ្នាការកើតអត្ថភាពក្នុងពួកទេវតាជាន់ចតុមហារាជកៈនេះប្រាថ្នាចង់បានត្រេកអរបំណងស្រឡាញ់ជាប់ចិត្តនៅការកើតអត្ថភាពក្នុងពួកទេវតាជាន់តាវតឹងនេះក្នុងពួកទេវតាជាន់យាមៈនេះក្នុងពួកទេវតាជាន់តោសិតនេះក្នុងពួកទេវតាជាន់នមេនរតីនេះក្នុងពួកទេវតាជាន់បរនមត្តវសវតីនេះក្នុងពួកទេវតាដែលប្រព្រឹត្តទៅក្នុងពួកព្រំនេះហេតុនោះទ្រង់ត្រាស់ថាមនីបនកៈពួកជនទាំងនោះប្រាថ្នាភាពនេះ124អធិប្បាយពាក្យថាអាស្រ័យជ្រាទើបបានសម្រេចយ៉ាងឡើងត្រង់ពាក្យថាអាស្រ័យជ្រាគឺអាស្រ័យជ្រាអាស្រ័យភិយធិអាស្រ័យមរណៈអាស្រ័យសោកអាស្រ័យសេចក្តីខ្សឹកខ្សួលទុក្ខសេចក្តីតូចចិត្តនិងសេចក្តីចង្អៀតចង្អល់សត្វទាំងនោះអាស្រ័យជាតិក្នុងកាលណាសត្វទាំងនោះអាស្រ័យជ្រាក្នុងកាលនោះសត្វទាំងនោះអាស្រ័យជ្រាក្នុងកាលណាសត្វទាំងនោះអាស្រ័យភិយធិក្នុងកាលនោះសត្វទាំងនោះអាស្រ័យភិយធិក្នុងកាលណាសត្វទាំងនោះអាស្រ័យមរណៈក្នុងកាលនោះសត្វទាំងនោះអាស្រ័យមរណៈក្នុងកាលណាសត្វទាំងនោះអាស្រ័យសោកសេចក្តីខ្សឹកខ្សួលទុក្ខសេចក្តីតូចចិត្តនិងសេចក្តីចង្អៀតចង្អល់ក្នុងកាលនោះ
សត្វទាំងនោះអាស្រ័យសោកសេចក្តីខ្សឹកខ្សួលទុក្ខសេចក្តីតូចចិត្តនិងសេចក្តីចង្អៀតចង្អល់ក្នុងកាលណាសត្វទាំងនោះអាស្រ័យគតិក្នុងកាលនោះសត្វទាំងនោះអាស្រ័យគតិក្នុងកាលណាសត្វទាំងនោះអាស្រ័យឧបបត្តិក្នុងកាលនោះសត្វទាំងនោះអាស្រ័យឧបបត្តិក្នុងកាលណាសត្វទាំងនោះអាស្រ័យបដិសន្ធិក្នុងកាលនោះសត្វទាំងនោះអាស្រ័យបដិសន្ធិក្នុងកាលណាសត្វទាំងនោះអាស្រ័យភពក្នុងកាលនោះសត្វទាំងនោះអាស្រ័យភពក្នុងកាលណាសត្វទាំងនោះអាស្រ័យសង្សារក្នុងកាលនោះសត្វទាំងនោះអាស្រ័យសង្សារក្នុងកាលណាសត្វទាំងនោះអាស្រ័យវត្តៈអាស្រ័យនៅជាប់នៅចូលទៅជិតដល់លិចចុះចុះសុបក្នុងកាលនោះហេតុនោះទ្រង់ត្រាស់ថាអាស្រ័យជារាទើបសម្រេចយ៉ាងឡើងហេតុនោះព្រមានប្រភេទត្រាស់ថាព្រមានប្រភេទត្រាស់ថាមនេបុណកៈពួកមនុស្សណានីមួយគឺឥសីក្សត្រនិងព្រាហ្មណ៍ជាច្រើនអ្នកក្នុងលោកនេះសម្រេចយ៉ាញ់ដល់ទេវតាទាំងឡាយមនេបុណកៈពួកសត្វទាំងនោះប្រាថ្នាភាពនេះអាស្រ័យជារាទើបសម្រេចយ៉ាញ់ឡើង